បទថ្មីរបស់កញ្ញាលីសាចេញក្នុង album LALISA នៅថ្ងៃទី10ខែកញ្ញានេះដែលមានអ្នកពេញចិត្តនិងរីករាយពេញអ៊ីនធឺណិតដោយសារមកុដនិងខ្លោងទ្វារក្នុង MV ត្រូវបានមហាជនជាច្រើនប្រតិកម្មយ៉ាងខ្លាំងអ្នកប្រើបណ្ដាញសង្គមជនជាតិខ្មែរលើកឡើងអ្វីដែលនាងបង្ហាញក្នុងបទជាពិសេសត្រង់ឈុតដែលមានប្លង់ប្រាសាទគឺដូចខ្លាំងនឹងខ្លោងទ្វារប្រាសាទខ្មែរស្របពេលមកុដឆ្នៃជាលក្ខណៈបែបបុរាណជាមួយគ្នានេះក៏មានមតិខ្លះលើកឡើងថាការរៀបចំនេះវាអាចស្រដៀងគ្នារវាងវប្បធម៌ខ្មែរនិងថៃ